ស so, ួស្ដីគុំល yeah, vale ោកលោកស្រ like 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 <coughs> oh. ីអ្នកនាងកញ្ញាវិលមកកាន់នេតិព័ត៌មានបាទកិលាជាតិនិងអន្តរជាតិថ្មីថ្មីពី channel YouTube ប្រដាល់ KH ក៏ដូចជាគុនខ្មែរប្រដាល់ក៏ដូចជា Facebook page ស្តង់ដារគុនខ្មែរនៅថ្ងៃនេះបាទប្រដាល់ KH មានជាព័ត៌មានបាទថ្មីមួយដែលតេកតោមតនឹងកីឡាករសុខធីហាកាកាមុននឹងចូលទៅសាច់រឿងសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe បាទនៅ channel YouTube ប្រដាល់ KH ម្នាក់មួយផង បានទទួលបាននៅព័ត៌មានថ្មីថ្មីនៅក្នុងដែរមុននេះមានការបង្ហោះប្រិយមិត្តទាំងអស់គ្នាប្រហែលជាដឹងហើយកាលពីថ្ងៃទី10 4មានឈ្មោះការប្រកួតរបស់សុខធីបាទក៏បន្តត្រូវខំសែលទៅវិញឥឡូវនេះដំណឹងថ្មីហៅដៃគូថ្មីបាទសុខធីប៉ះយ៉ាក់ហើយបាទតារាងប្រកួតផ្លូវការចាញ់ហើយសុខធីត្រូវប៉ះកីឡាករថៃ மே กណាំនៅសង្វៀនប៉ោលី7បាទថៃ ថ្ងៃថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021ចុងសបនេះបាទនិយាយពីកំពស់វិញប្រិមត្តប្របាក់ហើយបាទពស់ណា மேக் ណាំនេះពស់ណាឲ្យសុខទីយើង Tiếp នឹងបាទ Google នេះអាចនិយាយថាគូកងសំឡាប់តែម្ដងអានឹងខ្ញុំនិយាយការប៉တ်ចឹងមកបាទខកគ្នាណាកំពស់ខកគ្នាតែម្ដងប៉ះ மேக் ណាំប្របាក់មិនតែនមកបាទប្របាក់មិនតែនឲ្យសុខទីបាទប៉ះអ្នកពស់ យើនតែខ្ពស់ខ្លាំងតែម្ដងមិនខ្ពស់មាត់ជុំណាខ្ពស់ខ្លាំងតែម្ដងអញ្ចឹងបងប្អូនបងប្អូនអត់គ្រីបាទថ្ងៃទី21បាទសុខធីនឹងមានឈ្មោះប្រកួតបាទនៅអឺសង្វៀនប៉ោះលេខ7ប្រទេសថៃបាទហើយបងប្អូនសង្ឃឹមថាបងប្អូននឹងចូលរូមបាទ comment អើលើកទឹកចិត្តដល់កីឡាករសុខធីបាទម្នាក់មួយផងហើយអ្វីដែលសំខាន់មួយទៀតក៏ឃើញថាបាទសុខធីណា ដូចជាមិនសើជាភ័យព្រួយទេបើតាមគាត់និយាយណាគាត់ថាអត់អីបងសង្គមច្រើនបាទសង្គមច្រើនបាទសង្គមច្រើនសម្រាប់ការប្រកួតហ្នឹងនិយាយរួមទៅសំខាន់គឺការត្រៀមខ្លួនទេបាទដោគូតាមក៉ប៉ិតទៅដោគូទេប្រិមត្តបាទតាមក៉ប៉ិតទៅដោគូទេបាទគូដែលគាត់ត្រូវជួបនោះកាលពីថ្ងៃទី10 3 14នេះតាមក៉ប៉ិតទៅគាត់ត្រូវប៉ះឲ្យកីឡាករបាទមង្គលทองបាទ បានមកត្រូវប៉ះជាមួយនឹង மேக் ណាំទេតែឥឡូវគឺអត់ទេបាទគឺច្បាស់ហើយថាគាត់នឹងត្រូវប៉ះ மேக் ណាំហើយវាយគូទី3បាទប៉ះគូទី3អញ្ចឹងធានតើនឹងគូប្រកួតរបស់សុខធីហើយកាកាបាទគឺនៅប្រទេសថៃនេះប្រហែលបន្តិចបាទប្រហែលត្រង់ដោះដោកីឡាករគឺស្គងថាសរៃហ្នឹងបាទណាមួយកីឡាករគេគេសបោបាទកីឡាករគេគេសបោ អ៊ីចឹងប្របាដែរយើងនេះយើងដឹងស្រាប់ហើយយើងទៅយើងទៅចាំប្រគួតឯគេវិញគេរើសដាក់រើសដាក់តាមចិត្តបាទរើសដាក់រើសដាក់តាមចិត្តអញ្ចឹងទើបអាចដោះស្រាយបញ្ហាទាំងអស់នេះហើយបានជាក ලා ករយើងចេញទៅមិនសូវជាជោគជ័យអានឹងយើងនិយាយការពិតណាចេញទៅភ្នាក់ងារច្រានបារាជ័យដែលសារតែបញ្ហាទាំងអស់នឹងការភူးកងនៅប្រទេសគេខុសពីនៅកម្ពុជាបាទខុសពីនៅកម្ពុជាកម្ពុជាយើងមើលតាបាទសំល្មមបាទអឺ ដែលអាចគូទគ្នាបានគឺដាក់នៅគេវិញបើគេអត់លឹះយើងគេអាចដាក់ទេអានេះខ្ញុំនិយាយការពុតហ្មងនៅគេបើគេអត់លឹះយើងគេអាចដាក់ទេអានឹងទូទៅអញ្ចឹងហ្មងប្រិយមិត្តបាទទូទៅអញ្ចឹងហ្មងអញ្ចឹងតេតោងតរនៅសុខធីត្រូវប៉ះនឹងបាទមេកណាំការប្រគួតនៅថ្ងៃទី21ការវិជ្ជាការនេះបាទដូចខ្ញុំនិយាយអញ្ចឹងចាញ់ឈ្នះអត់ដឹងទេតាដឹងឲ្យល្អមើលហើយបើឲ្យខ្ញុំយកខ្ញុំនៅតែយកសុខធីអញ្ចឹង បាទខ្ញុំនៅតែយកសុភីចឹងអាចចាញ់ឈ្នះអីមិនដឹងទេតែដឹងយកខ្មែរសិនហើយបាទយកខ្មែរសិនហើយហើយមួយវិញទៀតនៅប៉ុស្តិ៍លេខ7បាទសត្វត្នាក់ខ្លាំងអាហ្នឹងយើងនិយាយការប៉တ်បាទហើយវាយធៀបច្នានគឺវាយគីឡូមាត់ជុំបាទវាយគីឡូមាត់ជុំមិនវាយគីឡូធ្ងន់នេះប៉ុស្តិ៍7បាទអាហ្នឹងយើងនិយាយការប៉တ်ហើយសុភីប៉ះនេះគឺ128 পাউন্ড បាទពេញបឹបហើយអត់មានលឹះក៏អត់មានខ្វះដែរ បាទសក្ទិនិយាយហើយថាខ្ពស់បំផុតកាឡូវ៉ៃគឺសុំ128ផោនអត់ឲ្យចោះពីនឹងទេហើយក៏មានអត់ឲ្យលើសពីនឹងដែរបាទអាចចោះចោះតិចតួចបើថាឲ្យតកាឡូវឲ្យគឺអត់តទេបើសិនចាំវាយបាទមកស្រុកថៃវាយបានឲ្យតែ128ផោនគាត់ប្រកាសឲ្យអានឹងគឺជាចាត់កូនប្រុសមួយដែរបាទគាត់បានប្រកាសបែបហ្នឹងគាត់ថាមកស្រុកថៃដាក់មក128ផោនសក្ទិវាយឲ្យមើលវាយទាំងអស់បាទគាត់វាយទាំងអស់ អញ្ចឹងបងប្អូនអត់គ្នាបាទចូលរួមកម្មិលើកទឹកចិត្តដល់បាទកីឡាករកម្ពុជាសុខធីហៅកាការបាទម្នាក់មួយផងហើយបើសិនជាបាទប្រដាល់ខេអេលើកទៅលើលួទៅខុសដល់ប្រការណាមួយនោះក៏សូមបាទខន្តិអភ័យទោសហើយបើពេញចិត្តសូមកុំភ្លេចចុចពីជឿឬក៏ Subscribe ការប្រកួតសុខធីនៅថ្ងៃទី21ខែវិច្ឆិកាខ្ញុំយកសុខធីជាចុងក្រោយសូមជម្រាបលាបាទ